Oh,
Bye.
Oh,
nói là xa lòng văn nói là nói xa lòng văn Yeah.
dale, che, che. ប៉ុន្តែមានការរាក់ទាក់ស្លាញ់រងអត់ទាំងអស់គ្នាបាទ
ដល់សមាគមយ៉ាងច្រើនបាទសង្ឃឹមថាសប្តាហ៍ក្រោយយើងជួបគ្នាសាជាថ្មីម្ដងទៀតបាទថ្ងៃស្អែកសប្តាហ៍ក្រោយបាទតើអ្នកមុខក្រៅគេនឹងមិនទៅគេនឹងមិនទៅអូមិនជាតបអស់ចិត្តទេចាំចាំអ្នកអ្នករំអ្នករំកាន់ស្បាយក្រោយយើងដាក់រំអ្នករំក៏កាន់ស្បាយក្រោយទៀតបាទសូមអរគុណយ៉ាងច្រើនដល់សមាគមសូមឲ្យតឡប់ទៅវិញបាទសុខភាពល្អអឺនៅតាមផ្លូវមានសមត្ថភាពសមត្ថភាព Thank you. អូមានបាច់មានមកមកជុំបាច់ទៅកងតែខ្លាយយកយកបាត់ព្រៀបបាទសូមអរគុណយ៉ាងច្រើនណាស់អឺស្ដាយក្រោយណាស់បងប្អូនសត្វមានមកក្រៅតែមិនដឹងមកទៅទៀតការរៀបពួនមកទៅមុខទៀតបាទបាទI got a baby boy. Okay, that's okay, baby. Right? Yeah. Oh, big face right here. Oh, big face. Oh, big face right here. Oh, the big face right here. Big face. Okay, I'm going to get out of here. That's all right. Which one? Yeah, over there. មកចង់ឃើញកាមេរ៉ាបងស្អាតតែលោកចូល YouTube បងមកពេលស្អាតមកយើងមកណាមកចង់បាទមកចង់ឃើញកាមេរ៉ាបងស្អាតតែឡប់ YouTube បងមែនទេនេះចូល YouTube ទៅអត់ផងណាណា YouTube ហេ៎Now you have to look all thick face people. Okay, at nanya tao tiet te. Mok ka nyam nyam sa ke dai nyam tao te. Alau meu to ka hoy ya. Okay, hold on. I got a snapshot one, okay?